អ្នកស្រីល្អណាស់ឯងនៅរស់ទេវាជាកង្កែបគ្រោះថ្នាក់បំផុតកំប៉ះវាឲ្យសោះវាព្យាបាលគ្រប់ជំងឺនួមានបញ្ហាអីជួយខ្ញុំផងខេវិនមិនស្រួលទេគេខឹងខ្លាំងណាស់ខ្ញុំអាចមានដំណោះស្រាយលោកមានលុយទេពួកគេទាំងនេះសុទ្ធតែជួបបញ្ហាពួកយើងនឹងជួយពួកគេពិតមែនទេគាត់កងកូនមួយខែ500អឺរ៉ូទូរស័ព្ទហៅមេធាវីមកចង់ហៅមេធាវីខ្ញុំនឹងប្រាប់ពីថាផ្ទះរបស់នាងសម្បូរសັບចំណាយហើយនាងរៀនវិជ្ជាធ្មប់នាងនឹងជួបកូនពេលដែលកូនអាយុ18ឆ្នាំរីធ្មប់សម្រាប់កូនប្រុសខ្ញុំនាងសម្រាប់កូនប្រុសខ្ញុំម៉ាក់សម្រាប់ខេវិនណែកុំធ្វើអញ្ចឹងទៀតនាងជួយខ្ញុំមួយម៉ាក់គាត់តែចង់ជួយគេលោកគឺតាពីត្រូវពើកូនប្រុសឯងនៅអាចសង្គ្រោះតាន់ពេលគេគិតថាខ្ញុំត្រូវបិសាចចូលសន្ធិតតែខ្ញុំគិតថាមកពីខ្ញុំខឹងខ្លួនឈប់ភ្លាមមកមកអញ្ញាកូនប្រុសខ្ញុំលោកមិនគួរប៉ះពាល់នាងទេនាងគ្រោះថ្នាក់ណាស់